ខេសួស្តីអតិជនវត្តអព្រិចទាំងអស់គ្នាស្វាគមន៍កម្មកាន់ហាងវណ្ដាវត្តអព្រិចសាជាថ្មីហើយពេលនេះខ្ញុំចង់លើកវិធីសាស្ត្រមួយសម្រាប់អ្នកមញោមគឺវិធីសាស្ត្រការពារផ្នែកមញោមពាក្យថាការពារផ្នែកមញោមនេះមិនមែនមានន័យថាយើងការពារកំអោយមញោមទេណាបាទកុំច្រឡំណាគឺយើងគ្រាន់តែរកវិធីសាស្ត្រណាដែលអាចកាត់បន្ថយមញោបឬក៏ទប់ស្កាត់មញោបបានខ្លះមិនមែនថាការពារទៅកុំអោយមញោបទេតែបើសម្រាប់អ្នកមញោបសម្រាប់អ្នកដែលមានមញោបហើយវាអាចកាត់បន្ថយនៃការឡើងមញោបរបស់យើងខ្លះវាអាចកាត់បន្ថយខ្លះបើសិនជាយើងធ្វើតាមរបៀបដែលខ្ញុំជម្រាបជូននេះណាអូខេគឺវាមានច្រើនចំណុចហើយខ្ញុំគ្រាន់តែលើកយកចំណុចដែលសំខាន់សំខាន់មកប្រាប់អ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចយកវាទៅប្រតិបត្តិបានណាទី1យើងអាចកាត់បន្ថយនៃការលេងគ្រឿងអេឡិចត្រូនិកបើសិនជាយើងគិតថាវាមិនចាំបាច់ទេវាមិនមែនជាការងាររបស់យើងត្រូវមើលវាក្នុងកំឡុងពេលហ្នឹងទេអញ្ចឹងយើងត្រូវកាត់បន្ថយវាគ្រឿងអេឡិចត្រូនិកទាំងមានអ្វីខ្លះមានដូចជាទូរស័ព្ទដៃកុំព្យូទ័រទូរទស្សន៍ iPad ឬក៏របបផ្សេងៗអញ្ចឹងណានឹងបើសិនជាយើងថាមិនចាំបាច់យើងកុំមើលវាយើងកាត់បន្ថយនៃការមើលហើយបើសិនជាក្មេងតូចៗវិញសម្រាប់ក្មេងតូចៗវិញប៉ាម៉ាក់ត្រូវតែកំណត់ម៉ោងឲ្យគាត់លេងត្រូវកំណត់ម៉ោងឲ្យច្បាស់លាស់តែទៅឲ្យគាត់លេងតលតែអស់ថ្មបានឈប់លេងតលតែអស់ចិត្តគាត់បានឈប់នឹងអត់ល្អទេណាយើងត្រូវកំណត់ម៉ោងឲ្យគាត់លេងច្បាស់លាស់តើក្នុងមួយថ្ងៃឲ្យគាត់លេងប្រមាណនឹងគេត្រូវកំណត់ចឹងណាចំណុចមួយទៀតនៅពេលដែលផ្នែកយើងមានមញោបហើយយើងត្រូវទៅកាត់ផែនតាពាក់ព្រោះបើយើងអត់ពាក់ទេយើងទុកកាន់តែយូរផ្នែកយើងអាចវិវត្តកាន់តែមញោបឡើងលឿនដោយសារមញោបយើងមើលអត់ច្បាស់ទេអញ្ចឹងធ្វើឲ្យផ្នែកយើងប្រឹងដល់ពេលយើងប្រឹងមើលវាអាចឡើងមញោបកាន់តែខ្លាំងកាន់តែលឿនចំណុចមួយទៀតយើងត្រូវឧស្សាហ៍មើលរុក្ខជាតិដែលមានពណ៌បៃតងនៅពេលព្រឹកយើងឧស្សាហ៍មើលវាដើម្បីជួយផ្នែកមួយនៃផ្នែកយើងហើយចំពោះការបរិភោគអាហារវិញត្រូវតែបរិភោគអាហារគ្រប់មុខកុំរើសអាងណាកុំរើសអាងត្រូវបរិភោគគ្រប់មុខកុំថាមិនចេះនេះមិនចេះនោះកុំណាត្រូវបរិភោគគ្រប់មុខព្រោះបើយើងខ្វះជីវជាតិវាអាចធ្វើឲ្យប៉ះពាល់ដល់ផ្នែកយើងកាន់តែខ្លាំងចំណុចមួយទៀតកុំលេងគ្រឿងអេឡិចត្រូនិកនៅកន្លែងណាដែលងឹតកុំលេងទូរស័ព្ទកុំលេង iPad កុំលេងកុំព្យូទ័រកុំមើល TV នៅកន្លែងដែលងឹតនៅពេលដែលយើងមើលវាយើងត្រូវបើកពន្លឺឲ្យគ្រប់គ្រាន់ហើយពន្លឺហ្នឹងមិនមែនចង់និយាយពីពន្លឺកុំព្យូទ័រពន្លឺទូរស័ព្ទពន្លឺទូរទស្សន៍ហ្នឹងទេណាគឺពន្លឺអំពូលនៅក្នុងបន្ទប់យើងនោះគឺយើងត្រូវបើកឲ្យភ្លឺដើម្បីឲ្យវាទប់ស្កាត់ប្រឆាំងពន្លឺទូរស័ព្ទមកប៉ះនៃយើងទាំងស្រុងហើយពន្លឺទូរស័ព្ទឬកុំព្យូទ័រពន្លឺទូរទស្សន៍ហ្នឹងក៏កុំបើកខ្លាំងពេកដែរហើយក៏កុំងងឹតពេកដែរគឺយើងបើកមកល្មមដែលយើងអាចមើលបានកុំឲ្យខ្លាំងពេកកុំឲ្យខ្សោយពេកកុំឲ្យងងឹតពេកហើយពន្លឺក្នុងបន្ទប់យើងគូប្រើអំពូលណាដែលមានពណ៌ស
ព្រោះពលឺពណ៌សវាគ្រាន់តែចាំងលើភ្នែកយើងមែនប៉ុន្តែការប៉ះពាល់គឺមិនប៉ះពាល់ដោយពលឺពណ៌ខៀវទេណាវាមិនធ្វើឲ្យកំហើញនៃការមើលរបស់យើងធ្លាក់ចុះទេហើយតិចទៅដាក់អំពូលក្នុងបន្ទប់ពណ៌ខៀវអីនឹងដឹងតែចប់ហើយពលឺពណ៌ខៀវគឺជាពន្លឺដែលប៉ះពាល់ភ្នែកយើងខ្លាំងជាងគេអញ្ចឹងសូមគុំណាគុំដាក់អំពូលពណ៌ខៀវក្នុងបន្ទប់ចំណុចមួយទៀតការមើលរបស់យើងសូមគុំមើលយូរពេកគុំមើលយូរពេកយើងធ្វើកំណត់ម៉ោងកំណត់ម៉ោងអញ្ចឹងយើងអាចធ្វើការឬក៏រៀនកន្លះម៉ោងយើងអាចឈប់សម្រាកម្ដងឬក៏បើការងារចាំបាច់ទេមួយម៉ោងយើងត្រូវសម្រាកម្ដងអានឹងយើងត្រូវប្រាប់ខ្លួនឯងឲ្យច្បាស់ណាបន្ទាប់ពីយើងសម្រាកហើយយើងអាចបិទភ្នែកយើងមកស្បក់ចឹងទៅបន្ទាប់ពីបិទហើយយើងបើកមកយើងអាចសម្លឹងរុក្ខជាតិដែលមានពណ៌បៃតងនោះវាកាន់តែល្អសម្រាប់ភ្នែកយើងចំណុចមួយទៀតសម្រាប់ដែលអ្នកចូលចិត្តគេងមើលទូរស័ព្ទ iPad ពេលយប់សូមកុំកាន់ចិត្តភ្នែកយើងពេកវាប៉ះពាល់ខ្លាំងណាស់ណាពលឺនឹងគឺប៉ះភ្នែកយើងទាំងស្រុងតែម្ដងហើយបើសិនជាមើលគៀកចឹងហើយបិទភ្លើងអំពូលក្នុងបន្ទប់ទៀតកាន់តែប៉ះពាល់ខ្លាំងទៀតហាមបំផុតកុំបិទអំពូលនៅក្នុងបន្ទប់ហើយមើលទូរស័ព្ទមើល iPad ហាមណាយើងត្រូវបើកអំពូលឲ្យភ្លឺហើយមានអ្នកខ្លះហ្នឹងចូលចិត្តឃ្លុំភួយហើយមើលហើយ smartphone Facebook YouTubeជិះបានជិះទៅណាប៉ះពាល់ផ្នែកយើងខ្លាំងណាស់ព្រោះនៅពេលដែលយើងខ្លុំហួយនឹងគឺវាងងឹតគឺមានតែពន្លឺទូរស័ព្ទយើងនឹងពន្លឺ smartphone យើងនឹងអញ្ចឹងពន្លឺទាំងប្រមាណគឺមកប៉ះផ្នែកយើងទាំងស្រុងតែម្ដងហើយបើយើងអត់មានវ៉ែនតាការពារទៀតរឹតតែទៅហើយហើយវាមានវិធីសាស្ត្រច្រើនទៀតដែលខ្ញុំរៀបរាប់មិនអស់អ្នកទាំងអស់គ្នាអាចស្រាវជ្រាវឬក៏ទៅពិគ្រោះជាមួយអ្នកដែលមានបទពិសោធន៍ឬក៏អ្នកដែលជំនាញផ្នែកមិនថាពេទ្យផ្នែកឬក៏ហាងវិនតាទេអាចជួយទៅពិគ្រោះជាមួយពួកគាត់បានព្រោះសំខាន់ណាស់ផ្នែកយើងនៅពេលដែលផ្នែកយើងមើលអត់ឃើញគឺពិបាកណាស់ពិបាកក្នុងការធ្វើការងារណាស់អូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងចំណុចទេហើយសូមបញ្ចប់ត្រឹមប៉ុណ្្នឹងចឹងណាបាទបើសិនជាមានចង្អល់ឬក៏ឆ្ងល់អាចខមមិនសួរនៅខាងក្រោមវីដេអូនេះបានឬក៏អាចអញ្ជើញមកហាងវិតាវលអបិចយើងខ្ញុំទាំង4សាខាដែលខ្ញុំបានដាក់អាសយដ្ឋានក៏ដូចជាលេខទូរស័ព្ទនៅខាងក្រោមវីដេអូនេះផ្ទាល់ណាបាទអាច call សួរបានអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះបាទអរគុណច្រើនជម្រាបលា